ទៅនឹងសកម្មភាពរបស់កោជបវិញម្ដងនៅក្នុងនោះកោជបបានជួនដំណឹងស្ដីពីការផ្ទេរសិទ្ធិរបស់ព្រះប្រធានស្ដីទីគណៈបកហ៊ុនស៊ីពេជ្រក្នុងនោះបើយោងតាមសេចក្តីជូនដំណឹងរបស់កោជបបានបង្ហាញថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកោជបសូមជូនដំណឹងដល់គណៈកម្មាធិការរាជធានីខេត្តរៀបចំការបោះឆ្នោតយ៉ាងអស់ជាតិថាគណៈបកហ៊ុនស៊ីពេជ្របានផ្ញើលិខិតមកកោជបរួចហើយស្ដីពីការប្រទានសិទ្ធិរបស់ព្រះប្រធានស្ដីទីគណៈបកហ៊ុនស៊ីពេជ្រគណៈបកសំទោគឺព្រះប្រធានស្ដីទីគណៈបកហ៊ុនស៊ីពេជ្រជូនប្រធានគណៈកម្មាធិការប្រតិបត្តិរាជធានីខេត្តក្រុងស្រុកខណ្ឌនៃគណៈបកហ៊ុនស៊ីពេជ្រទូទាំងប្រជាជាតិកម្ពុជាធ្វើជាតំណាងស្របច្បាប់ឲ្យព្រះប្រធានស្ដីទីគណៈបកហ៊ុនស៊ីពេជ្រក្នុងការចុះហត្ថលេខាលើទម្រង់បែបបទដាក់បេក្ខភាពឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌតាមទម្រង់បែបបទដែលបានកំណត់ដោយកោជបសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌអាណត្តិទី3សម្រាប់ឆ្នាំ2019ទទួលបានសេចក្តីជូនដំណឹងនេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតតាមដានរាជធានីខេត្តត្រូវអនុវត្តការងារនេះឲ្យបានមានប្រសិទ្ធភាពខ្ពស់បាទនេះគឺការផ្ទេរសិទ្ធិរបស់តកតងទៅនឹងគណៈបព្វជនស៊ីពេជ្រផងដែរបាទ